កៅជីឡានតំឡៃរាប់ម៉ឺនដុល្លារមកលួចលីអូននិងអាងត្រណប់យកទៅຕົកបងប្អូនជាទីគ្រប់រອບអានពពាន់ជាមួយនឹងរឿងរាយរឿងចម្លែកចម្លែកដែលកើតមានឡើងនៅពេលថ្មីថ្មីនេះបង្កឲ្យមានការភ្ញាក់បាល់យ៉ាងខ្លាំងបរិមិធិអ្នកដែលជីឡានតំឡៃរាប់ម៉ឺនដុល្លារគឺប្រភេទលុចស៊ីម៉ា333 បោះកោពាក់ស្លាកលេខ 2X97N21 បានលួចអើវខាងក្នុងរបស់នារីយកទៅដាក់នៅក្នុងរົດយន្តយ៉ាងរំភើយមកយកទៅតាមការបញ្ជារបស់ម្ចាស់ខោអាវនៅក្នុងកាមេរាសវត្ថិភាពនោះទំនង់បរោះខាងលើនេះលួចយកទៅຕົកហាត់ជាដັ້ງស្របពេលដែលជីសតតែរົດយន្តទំនើប បាយជាមកលួចឱក្នុងក៏ដូចជាខោក្នុងរបស់ស្ត្រីនោះដូច្នោះកុំអោយប្រិយមិត្តរបស់យើងរង់ចាំយូរសូមមេត្តាជួយ subscribe និង like ដើម្បីទទួលបានព័ត៌មានថ្មីថ្មីបន្តតាមទៀតមហាជននរគ្នាហួចចិត្តគ្រប់គ្នាជាពិសេសអ្នកលេងមនឯកសង្គម Facebook បន្តពីឃើញនៅវីដេអូបង្ហាញនៅសកម្មភាពបងរម្នាក់ចេះ ជาะពីលើរថយន្តម៉ាកឡូស៊ី330ព ò ទឹកមៀមួយគ្រឿងដែលមានតម្លៃប្រមាណជាជិត30,000ដុល្លារមកលួចយកខោត្រនាប់របស់នារីក៏ដូចជាអាវត្រនាប់យកមកដាក់នៅក្នុងយ៉ាក់ឡានยางប្រញាប់ដែលថតជាប់ដោយកាមេរ៉ាសវត្ថិភាពបរិខខាងលើនោះចំពោះសកម្មភាពបែបនេះຖືអោយអ្នកលេងបានដាក់ទំនាក់ទំនងសង្គមបានទស្សនាវីដេអូហើយសំដាយក្នុងការហួចចាច់ នៅឆ្លងថាມັນដឹងថាបរោះនៅក្នុងចិត្តបរោះនោះកើតអីទេតើប្រញច្រានចិត្តគាត់ឲ្យហ៊ានធ្វើបែបនេះហើយក៏នាំគ្នាធ្វើការសន្និដ្ឋានផ្សេងៗគ្នាខ្លះគេបានលើកឡើងថាដោយយល់ថាទំនងជាបរោះនោះនេះយកទៅទុកហាត់ឬមួយយកទៅទុកមើលលេងអ្នកលេងមណ្ដងសង្គម Facebook មួយចំនួនទៀតក៏លើកឡើងថាសង្ស័យយកទៅផ្ទះឲ្យប្រពន្ធឬក៏ តែផ្ទះនេះមាននារីក្រមុំស្រស់ស្អាតហើយតែបរិបទនេះមានបំណងចង់លួចខោអាវរបស់នារីពីផ្ទះនេះតែចរឡំប៉ះរបស់ម្ដាយគេប្រយ័ត្នកន់ខ្លួនគ្រានោះផងដែរគឺគ្រាន់តែមានការបញ្ចេញមតិបែបលេងសើចសម្រាប់ករណីនេះផងដែរសកម្មភាពដែលមានការលួចខាងលើនេះគឺជាការលួចខោអាវត្រនំឬអាវក្នុងរបស់នារីដែលកើតមានឡើងច្រើនណាស់ នៅក្នុងប្រទេសកម្ពុជាហេតុការណ៍បែបនេះតែគេឃើញសម្បូននៅក្រៅប្រទេសដោយជាប្រទេសវៀតណាមប្រទេសថៃជាដាមប៉ុន្តែនៅពេលនេះប័ណ្ណជិះកាតមានឡើងនៅក្នុងប្រទេសរបស់យើងដូច្នោះសូមបងប្អូននារីនារីមេត្តាប្រុងប្រយ័ត្នផងពីព្រោះថាឥឡូវនេះចោរมันចាំបាច់អ្នកដែលដើរឬអេចាយឬខោអាវឬក៏ឬធុងសំរាមទេមានទាំងចោរជាយន្តសិរីទំនើប មកលួចថែមទៀតផងវាពើជិះពិបាកនៅក្នុងការស្មារណាស់ដោយចំណរព័រមនេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័រមថ្មីថ្មីបន្ថែមទៀតសូម Subscribe នឹង Like